像塵沒掩蓋着前事，心悸但是無言，流行亦沒辦法磨滅。層疊線索誰刪剪？淚來滴乾你潛藏那一面，收斂極盡人前，遺留着實證說明有開始。給推敲，給推算，決意將推翻，疑惑靜待日後尋事實未晚。就地目擊他，越走近越偏差，事實在分岔，重重謎團連環試態，千種心理見解，一種天理已在旁觀他。未及目擊他，用實驗做推翻，沒漏洞偏差，仍能尋回來源做他。可分析去拆解，怎解釋理性共情之間？ពេលនេះធ្វើការសម្រេចតែពាក់កណ្ដាលចាប់ឃាតករពិតមិនទាន់បានប្រធានពូនិយាយថាជួបថ្នាំព្យាបាលជំងឺភឿនៅក្នុងដៃរបស់មូហៅលៀងឯងតាមពិតនេះចៅអេងជាមនុស្សស្រីទេយើងសាំងពិធីគ្រាប់ដែលបាញ់កូនកំមុំសាថ្មីបើគ្មានធូរស្ពាន់ពាំងទេទល់គ្រាប់បដូតទិសគ្រាប់នេះគឺបាញ់កូនកំឡោះគោលដៅគឺកូនកំឡោះហើយបញ្ជាក់ថាផូថេសៀមមានសម្រាប់ឲ្យកូនកំឡោះទេកូនកំឡោះជាមនុស្សធំមានសង្សារហើយមានស្នាមសាក់គូស្នេហ៍ពាក់ព័ន្ធអីជាមួយកូនកំមុំត្រូវសម្លាប់ដែរហើយបើសង្សារគេជាមនុស្សប្រុសវាយ៉ាងម៉េចមើលតាមទិសដៅរបស់ស្បែកជើងនិងខាងអង្គុយគេគូតែឃើញទង្វើរបស់កូនកំឡោះនិងអ្នកកំដរកូនកំឡោះច្បាស់យើងជាប៉ូលីសកុំកំរើខ្ញុំមិនបានច្រានគេទេតែគេចង់សម្លាប់ខ្ញុំវារឿងអីអ្នកជំងឺធ្លាក់ពីជាន់ទី3សម្រាប់បោកក្បាលដៃជើងបាក់សម្ពាធឈាម125បេះដូង80ដង្ហើម15ដងក្នុង1នាទីមានជំងឺបេះដូងមកយូរហើយធានពូមេផ្ទះទីនេះប្រាប់ថាពេលព្រឹកធានជិញធ្លាក់ចុះមកតែឃើញម៉ាយងពូកូនប្រសាប្រហែលជាម៉ោង3រសៀលពេលលើកតែឲ្យរួចក៏ចុះមកខាងក្រោមរួចហើយជាង10នាទីមានសម្លេងកណ្ដឹងនៅមុខរបងម៉ាដាមនឹងវិនម្ដាយមេផ្ទះនាំពួកគេចូលមកដើរកាត់សួនផ្កាក៏ឮសម្លេងពួកគេបានឃើញលោកឆាយធ្លាក់ចុះមកពីលើគ្មានអ្នកណាដឹងមានរឿងអីកើតឡើងនៅលើឡៅមុនគេធ្លាក់ចុះមកមិនអីទេផោះតាំងនៅកន្លែងកើតហេតុនឹងប្រាប់យើងថាការពិតគឺមានរឿងអីមិនមែនទេខ្ញុំប្រាប់ច្រើនដងហើយខ្ញុំមិនបានច្រើនគាត់ទេគាត់លោតចុះដោយខ្លួនឯងទេលោកតរឆាយជិនធានធ្វើអីក្រុមហ៊ុនខ្ញុំមានបញ្ហាធ្វើការមិនកើតខ្ញុំក៏តែខ្ចីលុយគាត់ក្រៅពីគាត់មិនឲ្យខ្ចីនៅជេរខ្ញុំទៀតខ្ញុំក៏ឆ្លោះជាមួយនឹងគាត់ក៏យកកបិតចិត្តផ្លែឈើមកចាក់ខ្ញុំសំណាងដែលខ្ញុំកិច្ចទាន់មិនអញ្ចឹងទេខ្ញុំក៏ស្លាប់ដែរលោកជាកូនប្រសាគេលោកលំបាកតែគេមិនជួយថែមទាំងយកកបិតចាក់លោកទៀតបញ្ជាក់ថាគេស្អប់លោកណាស់អ្នកណាទៅដឹងគាត់ប្រហែលជារំជួលចិត្តនៅពេលដែលអែនស្លាប់មែនហើយគាត់មានកូនស្រីតែមួយត្រូវមកធ្វើបុណ្យសពឲ្យកូនខ្លួនឯងខឹងវាមិនចម្លែកទេបើខ្ញុំមិនទាល់ច្រងមិនមករំខានចិត្តគាត់ពេលនឹងទេណែចង្កេះឆ្វេងរបស់លោកមានស្នាមរបួសធ្លាប់ជាស្នាមសាក់មែនទេខ្ញុំមានស្នាមសាក់ក៏មិនចម្លែកដែរវាជា fashion លោកថាមិនចម្លែកមិនតែលុបចាញ់អញ្ចឹងសាក់នេះដំបងជារូបស្លាប់មួយគូនៅកណ្ដាលស្លាប់មានអក្សរ W ឈ្មោះអង់គ្លេសលោកគឺ Vic តួអក្សរ V នេះគូជាមួយអ្នកដែលឈ្មោះផ្ដើមដោយអក្សរ V ម្នាក់ទៀតរួមគ្នាជា W បញ្ជាក់ថាលោកមានចិត្តលើគ្នាយ៉ាងស្អិតរមួតលោកនឹងគេជាខ្ទើយតែលោកធ្វើដើម្បីរៀបការជាមួយអែនទើបលុបស្នាមសាក់នេះចេញមិនក៏នាងដឹងអញ្ចឹងទទួលស្គាល់ហើយមែនទេថាជាខ្ទើយតើវាយ៉ាងម៉េចលោករៀបការជាមួយអែនព្រោះលុយឯងមែន
ឆាយជីនធានដឹងថាលោកជាខ្ទើយចេះលោកថាលោករៀបការជាមួយកូនស្រីគេដើម្បីលុយថែមទាំងខឹងទាត់ទៅយកកំបិតចាក់លោកក៏ខឹងខ្លាំងហើយច្រើនគេទម្លាក់មែនទេមិនមែនទេខ្ញុំមិនបានច្រើនគាត់ទេមែនគាត់ដឹងថាខ្ញុំជាខ្ទើយជេរខ្ញុំថាខកកូនគាត់ថែមទាំងយកកំបិតចាក់ខ្ញុំដណ្ដើមកំបិតបានយកទៅបោះចោលគាត់ក៏សម្លាប់ខ្ញុំមិនបានហើយក៏លូតចុះមកគាត់ថាបើគាត់ស្លាប់ទៅខ្ញុំច្បាស់ជាជាប់គុកខ្ញុំគិតមិនរួចទេខ្ញុំឃើញគាត់លូតចុះខ្ញុំក៏រត់ទៅជួយគាត់ភ្លាមតែខ្ញុំចាប់មិនទាន់គាត់ក៏ធ្លាក់ចុះទៅខ្ញុំពិតជាមិនខុសពិតមែនបែបនេះមិនខុសមែនទេមានសង្សារជាប្រុសហើយនៅរៀបការជាមួយស្រីបោកយកលុយទៀតមនុស្សស្លាប់និយាយមិនបានលោកថាម៉េចក៏បានអាឡូវីនអូខេអរគុណប៉ាក្មេកលោកផុតគ្រោះថ្នាក់ហើយផ្ដល់ចម្លើយបានហើយលោកមិនបាច់ខ្វល់ថាគ្មានសាក់សីទេលោកឆៅពិតថារឿងកាយលោកខ្សោយណាស់ខ្ញុំក៏មិនចង់រំខានលោកដែរសង្ឃឹមថាលោកនឹងឆាប់ប្រាប់តាមត្រង់លោកចាប់អាចជួយជាតិនោះបានហើយនៅវាច្រើនខ្ញុំទម្លាក់ទៅចាប់គេទៅតែគុំភាសាលោកប្រាប់ថាលោកលូតចង់មកខ្លួនឯងទេគេកុហកវានឹងកលិចកលុចណាស់ទាំងអស់ជារឿងកុហកទៅចាប់គេទៅខ្ញុំចង់សួរថាលោកមានដឹងទេគុំភាសាលោកគឺជាខ្ទើយលោកថាម៉េចខ្ញុំមិនដឹងទេយើងមើលវីដេអូមង្គលការគេឃើញថាម៉ាចុងហ្វូនឹងអ្នកកំដរកូនកំឡោះឆៃជិនឆ្លៀតឱកាសពេលដែលគេមិននៅចាប់ដៃចាប់ជើងហើយមើលដឹងថាគឺស្និទ្ធស្នាលហួសពីមិត្តភ័ក្តិហើយលោកអង្គុយឆ្ងាយពីពួកគេមិនប្រហែលទេបើតាមកន្លែងនឹងទង្វើរបស់ពួកគេលោកធ្វើតែអាចមើលឃើញមិនក៏ថាមិនដឹងហើយដូចក៏ចាំបាច់កុហកអពមង្គលណាស់ត្រូវមកឃើញរូបភាពនេះនៅថ្ងៃរៀបការកូនស្រីខ្ញុំនិយាយចេញទៅវាយ៉ាងម៉េចលោកក៏ដឹងថាគេគឺជាខ្ទើយមែនទេយើងគិតថាកែប្រែបានសង្ឃឹមថាគេនៅជាមួយកូនខ្ញុំហើយកែប្រែបានមិនស្រឡាញ់ប្រុសទៀតកូនស្រីខ្ញុំនៅទទួលយកបានឪពុកដូចខ្ញុំមានអីជំទាស់ទៅលោកទទួលយកបានពិតមែនទេខ្ញុំស្រឡាញ់កូនស្រីខ្ញុំណាស់ខ្ញុំធ្វើបានគ្រប់យ៉ាងដើម្បីកូនតែមកចង់ហ្វេថាលោកជួបកំបិតចាក់គេកុហកអាចជួយជាតិនឹងវាចាក់ខ្ញុំមុនទេមកចង់ហ្វូមានរបួសត្រូវចាប់ពិតមែនថាមានអ្វីកើតឡើងទៅតាមពិតអាចជួយជាតិនឹងវាថតរូបស្រាតកូនស្រីខ្ញុំវាមកខ្ចីលុយខ្ញុំមិនអោយវាយករូបកូនស្រីខ្ញុំមកគំរាមខ្ញុំថានឹងយកទៅឲ្យទស្សនាវដ្តីចុះអាចជួយជាតិនឹងវាមិនដែលស្រឡាញ់កូនស្រីខ្ញុំទេអាចជួយជាតិនឹងវាសុំតែស្លាប់ពេលនឹងខ្ញុំខឹងខ្លាំងណាស់ប្រាប់ថានឹងប្តឹងប៉ូលីសវាលឺក៏កាន់កំបិតមកចង់សម្លាប់ខ្ញុំក៏ដណ្ដើមកំបិតយកពេលដែលដណ្ដើមគ្នាខ្ញុំក៏ចាក់វាដៃរបស់ខ្ញុំក៏មុតសុកអាចជួយជាតិនឹងវាកើតឈួតវារុញខ្ញុំទៅសម្យាបហើយក៏ច្រានខ្ញុំទម្លាក់ពួកលោកត្រូវតែចាប់វាឲ្យបានណាដាក់គុកវាអស់មួយជីវិតហើយរឿងសំខាន់យកកូនស្រីខ្ញុំមកវិញពួកលោកត្រូវធ្វើឲ្យបានណាដឹងទេសម្រាប់ខាងកូនប្រសាសម្រាប់ប៉ាក្មេកឬប៉ាក្មេកសម្រាប់ខ្លួនដើម្បីមួតបង្កាច់កូនប្រសាទៅឆៅជើងធាននឹងម៉ាចុងហ្វូអាហាងនៅថ្នាក់នឹងលើកនេះពិបាកកាត់ក្តីជាមិនខានទេយើងត្រូវប្រើគ្រឿងចាប់កុហកមកពិសោធន៍ថានរណាជាអ្នកកុហកឬរកអ្នកចាប់កុហកមកសាក់មើលក៏បានដែរតាមពិតរកចម្លើយនៅមានវិធីមួយទៀតតែត្រូវចាំឲ្យអ្វីមកពីកងបង្ក្រាបសិនអាចមានតម្រុយថ្មីក៏ថាបានម៉ាដាមនិយាយត្រូវហើយឃើញរូបក្នុងទូរស័ព្ទម៉ាយ៉ុងហ្វូហើយមែនហើយម៉ាដាមមុននេះមានរូបមួយឈុតត្រូវបានលុបចោលទាំងអស់តាមការហៅមកវិញគឺមានតែរូបស្រាតរបស់កូនកំមុំទាំងអស់ម៉ាយ៉ុងហ្វូអាក្រក់ហួសពេកហើយបញ្ជាក់ថាឆៅជីងធាននិយាយជាការពិតមែនហើយម៉ាយ៉ុងហ្វូប្រហែលសម្រាប់គេព្រោះតាមបានលុយពីឆៅជីនធានខាងតតែងងឹតមុខក៏ថាម៉ាយ៉ុងហ្វូសម្រាប់គេពេលនេះនៅដដែលមិនដឹងថានរណានិយាយខកទេអាចទៅរួចថាចម្លើយរបស់ពួកគេទាំងពីរនាក់មួយចំណែកនិយាយពិតមួយចំណែកនិយាយកុហកប៉ុណ្ណឹងតូចតាចទេមិនប្រកាសដែរខ្ញុំថាឯងនិយាយនេះប្រហែលជាការពិនហេកុំតន់រៀថយមើលហាគួររត់តម្រុយបន្តទៀតទទួលបញ្ជា
កំបិតចិត្តផ្លែឈើគឺជាអាវុធឃើញនៅកន្លែងកើតហេតុដែលគូរង្វង់មូលជាកាយ៉ៅដៃរបស់ម្រាមដៃឆាយចិនធានទិសដៅរបស់កាយ៉ៅដៃចុងដៃចង្អុលទៅចុងកំបិតបញ្ជាក់ថាអ្នកកាន់កំបិតពេលនឹងគឺឆាយចិនធានរង្វង់មូលពណ៌បៃតងជាកាយ៉ៅដៃរបស់ម៉ាយ៉ុងហ្វូកាយ៉ៅដៃគេបែរទៅដងកំបិតឪពុកក្មេកគួរតែចាក់គេនៅចង្កេះឆ្វេងកាយ៉ៅដៃកើតពីដណ្ដើមកំបិតគ្នាគ្រប់គ្នាមើលរបួសខាងឆ្វេងរបស់ម៉ាយ៉ុងហ្វូទៅទំហំរបស់របួសនិងស្នាមឈាមចុងកំបិតត្រូវគ្នាល្មមរបួសជាខ្សែត្រង់ស្នាមរបួសស្មើគ្នាបញ្ជាក់ថាត្រូវចាក់ត្រង់តែកំបិតមិនចូលជ្រៅខ្លាំងរបួសជម្រៅប្រហែល1 សង់ទីម៉ែត្រមេរបួសនៅដៃស្ដាំរបស់ឆាវជីងធានគួរតែត្រូវមកកំបិតរបួសរះណាស់ជារបួសដែលកាត់ពីការការពារខ្លួនតាមការសម្រេចរបស់ខ្ញុំឪក្មេកនិងកូនប្រសាគួរតែឆ្លោះគ្នាឪក្មេកយកកំបិតចិត្តផ្លែឈើលើតុចាក់កូនប្រសាមួយកំបិតកូនប្រសាតដៃដណ្ដើមកំបិតក៏ចាប់ដៃឪក្មេកខាងដែលកាន់កំបិតយ៉ាងខ្លាំងដូច្នេះខ្នងដៃស្ដាំរបស់ឪក្មេកទៅមានក្រយ៉ាដៃរបស់កូនប្រសាពេលដែលម៉ាយ៉ុងហ្វូដណ្ដើមកំបិតបានទាញដៃស្ដាំរបស់ឆាវជីងធានទៅប្រែទិសដៅរបស់ចុងកំបិតធ្វើឲ្យដៃស្ដាំរបស់ឆាវជីងធានមុតចុងក្រោយម៉ាយ៉ុងហ្វូដណ្ដើមកំបិតបានសម្រេចរួចហើយក៏បោះចោលលើឥដ្ឋបញ្ជាក់ថាឆាយជីងធានកុហកគឺជាអ្នកយកកំបិតចាក់កូនប្រសាពិតមែនតែយើងនៅមិនទាន់ដឹងថាឆាយជីនធានលុតចុះខ្លួនឯងរួចមួតបង្កាច់ថាកូនប្រសាសម្រាប់គេឬកូនប្រសាត្រូវឪពុកក្មេកចាក់ទៅគេខឹងច្រើនឪពុកក្មេកទម្លាក់ចុះខ្ញុំជឿថាមិនយូរទេគ្រប់គ្នានឹងបានដឹងចម្លើយនេះជាខោដែលឆាយជីងធានស្លៀកនៅថ្ងៃនេះឆាយជីងធានធ្លាក់ពីលើអាគារបាក់ជើងលើខោមានស្នាមឈាមគេហើយក្រៅពីនេះនៅជើងខោនឹងមានធូលីបន្តិចបន្តួចខ្ញុំយកធូលីនៅលើរបងសញ្ញាពីកន្លែងកើតហេតុមកដែរដូចនឹងធូលីដែលនៅលើជើងខោរបស់ឆាយជីនធានគ្រប់គ្នាច្បាស់ជាចង់ដឹងហើយថាពេលគេធ្លាក់ពីលើអាគារហើយបានធូលីនេះមកជាមួយដោយរបៀបណាសាកវិភាគទៅមើលយើងប្រើកៅអីជំនួសរបងសយ៉ាបហើយប្រើដីសជំនួសធូលីដីលើរបងសយ៉ាបឧទាហរណ៍ថាឆាយជីងធានត្រូវកូនប្រសាច្រើនទម្លាក់ចុះពិតមែននោះអាចទៅរួច4ចំណុចទី1ច្រើនគេចុះត្រង់ទី2ច្រើនគេពីក្រោយខ្ញុំថាមិនបាច់អធិប្បាយក៏គ្រប់គ្នាដឹងដែរបានឆាយជីនធានត្រូវម៉ាយ៉ុងហ្វូច្រើនទម្លាក់ពីចំហៀងក៏មានប្រឡាក់ធូលីផ្នែកខាងក្រៅមិនមែនផ្នែកខាងក្នុងភាពអាចទៅរួចគឺឆាយជីងធានឡើងលើរបងសន្យាហើយលុតចុះមកដល់ខ្លួនឯងរបងសន្យាមានកម្ពស់1.1 ម៉ែត្រតាមកម្ពស់របស់ឆាយជីងធានគេត្រូវផ្លោះរបងសន្យាទើបអាចលុតចុះបានយើងប្រើរស្មីអល់ត្រាវ៉ៃអូឡេតឆ្លុះស្មើទាំងសងខាងរបស់ឆាយជីងធានមានស្នាមរបួសសះស្បែកបន្តិចបន្តួចនេះជាកាយ៉ាដៃរបស់ម៉ាយ៉ុងហ្វូបែបនេះបញ្ជាក់ថាស្នាមនេះមិនគួរកើតពីការវាយគ្នាមើលតាមទិសដៅរបស់ស្នាមដៃពេលនឹងម៉ាយ៉ុងហ្វូគួរតែនៅពីក្រោយឆាយជីងធានមែនហើយតាមការសន្និដ្ឋានរបស់ខ្ញុំឆាយជីងធានគួរតែលុតពីលើអាគារដើម្បីមួលបង្កាច់ម៉ាយ៉ុងហ្វូថាសម្រាប់មនុស្សម៉ាយ៉ុងហ្វូក៏បញ្ញាប់ស្ទុះទៅចាប់ស្មាទាំងសងខាងរបស់គេដើម្បីទាញគេមកវិញតែគួរឲ្យស្ដាយចាប់មិនទាន់ឆាយជីងធានក៏ធ្លាក់ចុះទៅនៅទីបំផុតការពិតក៏លៀនតដែរក៏ត្រូវមួយបង្កាច់គុំផ្សាយបានឆាយជីងធានហ៊ានមែនមកពីគេស្រឡាញ់កូនស្រីខ្លាំងទេពេលធ្វើកសបច្ច័យសពឆៅលីមើយនិងលេប៉ូតាស្យូមដំបងសង្ស័យថាជាថ្វីដៃរបស់ម៉ាយ៉ុងហ្វូឬទាំងអស់នេះជាថ្វីដៃឆៅជីងធានមនុស្សចាស់ម្នាក់មិនមែនជាពេទ្យផងមានប៉ូតាស្យូមបានចាំបាច់ទៅតាមពិតអ្នកមានជំងឺច្រើនដូចជាជំងឺបេះដូងទឹកនោមផ្អែមលើសឈាមថ្នាំដែលប្រើមានចំណែកផ្សំប៉ូតាស្យូមច្រើនឆាយជីនធានមានជំងឺបេះដូងខ្ញុំធ្លាប់ឃើញគេលេបថ្នាំអញ្ចឹងទៅសុំនៃការឆាយឆេទៅរកឆាយជីងធាននៅផ្ទះបន្តិចទៅបាន
ជួបកូនកន្សែងមួយនៅក្នុងផ្ទះរបស់លោកតាមការត្រួតពិនិត្យយើងឃើញកំអែលប្រេងពីកំភ្លើងនិងផេះរំសេវកំភ្លើងបញ្ជាក់ថាកូនកន្សែងនេះពេលកើតហេតុបាញ់គ្នានៅក្នុងមង្គលការកូនកន្សែងនេះបានខ្ចប់កំភ្លើងនិងជាកំភ្លើងដែលសម្រាប់កូនស្រីរបស់លោកនឹងហើយមែនខ្ញុំអ្នកបាញ់តែអ្នកដែលខ្ញុំសម្លាប់មិនមែនអែនទីតែជាម៉ាយ៉ុងហ្វូកូនប្រសាលោកថ្ងៃនេះលោកចង់សម្លាប់គេម្ដងទៀតនៅលើឡើងមែនថ្ងៃនោះខ្ញុំយកកំបិតចាក់អាជួជាតិនឹងបើសម្រាប់វាមិនងាប់ខ្ញុំងាប់ខ្លួនឯងខ្ញុំក៏លោតពីអាគារដើម្បីមួយបង្កាច់វាសុខចិត្តស្លាប់ដើម្បីមួយបង្កាច់គេអញ្ចឹងវាធ្វើបែបនឹងដាក់កូនខ្ញុំវាគ្មានភាពជាមនុស្សទេវារៀបការជាមួយអែនដើម្បីលុយថែមទាំងមានផែនការខ្ពស់ថតរូបស្រាតរបស់អែនទុកទៀតអែនទើបនឹងស្លាប់សោះវាក៏មកគំរាមខ្ញុំសូមវោឲ្យខ្ញុំខ្ចីលុយទៅខ្ញុំអស់ច្រកហើយបានជាមកខ្ចីលុយលោកឯងបាញ់និយាយទេបានមិនព្រមឲ្យខ្ចីលុយមែនទេខ្ញុំមានអីឲ្យមើលឯងលោកមិនឲ្យខ្ញុំខ្ចីលុយខ្ញុំយករូបទៅឲ្យទស្សនាវដ្តីស្អែកមនុស្សទូទាំងហុងកុងបានឃើញរូបស្រាតរបស់កូនស្រីលោកឆៅជីនធានខ្ញុំចំណែនលោកណាស់ដែលមានកូនស្រីសាច់ទលុកទលុនមានរបស់ល្អចែកគ្នាមើលបន្តិចទៅឯងនេះជួជាតិណាស់ងាប់ទៅហើយលោកឈួតទេចង់សម្លាប់ខ្ញុំអញ្ចឹងមែនទេខ្ញុំនឹងប្តឹងប៉ូលីសឲ្យមកចាប់លោកទោះជាស្លាប់ក៏មិនឲ្យឯងរួចខ្លួនដែរបើឯងចុះទៅឥឡូវនេះឯងនឹងខ្លាចជាឃាតករឯងនឹងត្រូវជាប់គុកកុំធ្វើឈួតកុំធ្វើឈួតជប់សិនវាធ្វើឲ្យអែនត្រូវស្លាប់កូនស្រីខ្ញុំជាមនុស្សល្អនាងមិនគួរមកស្លាប់បែបនេះទេលោកប្រាប់បានទេនៅថ្ងៃរៀបការអ្វីដែលធ្វើឲ្យលោកកាន់កំភ្លើងបាញ់ម៉ាយ៉ុងហ្វូខ្ញុំមានកូនស្រីតែម្នាក់ពេលអែនរៀបការខ្ញុំក៏សប្បាយចិត្តណាស់ចង់ឲ្យគេមានសុភមង្គលខ្ញុំក៏ជួយកូនរៀបការតាមបំណងគេខ្ញុំចង់ឲ្យកូនស្រីខ្ញុំមានសេចក្តីសុខបំផុតក្នុងលោកតែស្មានមិនដល់ថានាងរើសប្រត់ឲ្យជាងខ្ទើយថែមទាំងខ្ញុំមកឃើញនៅថ្ងៃរៀបការទៀតពេលនឹងខ្ញុំគាំងតែម្ដងក្នុងចិត្តគិតថាអ្មេចក៏គេជាងខ្ទើយខ្ញុំមើលខុសខ្លួនឯងទីដឹងខ្ញុំក៏លោបតាមពួកគេហើយខ្ញុំក៏បានលឺកុំធ្វើអញ្ចឹងមើលបានតែនិយាយតែគិតឲ្យខ្ញុំខ្លាចទេឃើញឯងស្និទ្ធស្នាលជាមួយស្រីនឹងខ្ញុំឈឺចិត្តណាស់អត់ធ្មត់បន្តិចសិនទៅវិនសិនពេលខ្ញុំរៀបការជាមួយនាងហើយនាងក៏ឲ្យដើមទុនរបស់នាងមកឲ្យខ្ញុំមើលការខុសត្រូវបែបនេះល្អទេពេលចប់មង្គលការហើយយើងទៅប៉ារីសដល់ពេលហ្នឹងចង់ធ្វើអីគេតាមចិត្តទៅអាជួជាតិនឹងវាបោកអែនរហូតមកវាគ្រាន់តែត្រូវការលុយរបស់នាងខ្ញុំមិនដឹងថាធ្វើយ៉ាងម៉េចទេខ្ញុំមិនដឹងប្រាប់អែនថាម៉េចខ្ញុំមានជំងឺបេះដូងពេលនឹងជំងឺខ្ញុំក៏រើឡើងទៀតសុកខ្ញុំក៏គិតឃើញថាខ្ញុំមានមិត្តភក្តិកើតទឹកនោមផ្អែមគេធ្លាប់យកខុសយកថ្នាំខ្ញុំលេបគេក៏បង្កាច់អួតឈាមចូលមន្ទីរពេទ្យខ្ញុំដឹងថាម៉ាយ៉ុងហ្វូកើតទឹកនោមផ្អែមខ្ញុំក៏យកថ្នាំរបស់ខ្ញុំទៅដាក់ក្នុងទឹកក្រូចចង់ឲ្យគេផឹករួចឈឺចូលមន្ទីរពេទ្យធ្វើអញ្ចឹងទើបមិនបានរៀបការចុងក្រោយម៉ាយ៉ុងហ្វូអត់ផឹកទឹកក្រូចតែជាកូនស្រីលោកផឹងវាសនាខ្ញុំមិនហ៊ានប្រាប់ការពិតដល់កូនស្រីគេឃើញខ្ញុំតឹងចិត្តគេក៏គិតថាខ្ញុំកើតទុក្ខដែលឃើញកូនស្រីរៀបការកុំបែបនេះអីប៉ាខ្ញុំគ្មានការទៅបរទេសទេខ្ញុំនឹងមកញ៉ាំបាយជាមួយប៉ាឲ្យញឹកញាប់ណាសុកក៏លឺសំឡេងកំភ្លើងនៅខាងក្រៅកូនស្រីខ្ញុំក៏រត់ទៅរកអាជួជាតិនឹងខ្ញុំក៏រត់ចេញទៅជាមួយនាងពេលនឹងជួចច្បល់ណាស់ខ្ញុំទៅរកកូនស្រីខ្ញុំមិនបានក៏ពួននៅម្ខាងពេលកូនស្រីនាងមានបារម្ភពីសុវត្ថិភាពខ្ញុំហើយទៅរត់ទៅរកម៉ាយ៉ុងហ្វូតែម៉ាយ៉ុងហ្វូវាបារម្ភតែពីក្រុមខ្លួនឯងពេលខ្ញុំឃើញខ្ញុំខឹងណាស់ហើយខ្ញុំក៏ឃើញកំភ្លើងនៅលើឥដ្ឋខ្ញុំយកវាទៅមិនស្ទាក់ស្ទើរដើម្បីសម្លាប់អាជួជាតិនឹងគិតតែម្យ៉ាងថាត្រូវតែសម្លាប់វាឲ្យបាន
បានមិនដល់ថាខ្ញុំបាញ់ទៅត្រូវអែនខ្ញុំសម្លាប់កូនស្រីខ្លួនឯងអែនត្រូវស្លាប់ដោយអយុត្តិធម៌ណាបើលោកនឹងថាប្រើកូនកន្សែងគ្មានខ្សលកាយ៉ៅដៃមិនក៏លោកមិនបោះចោលកូនកន្សែងនឹងចោលទេព្រោះកូនកន្សែងជាកាដូកូនស្រីគេតាំងពីតូចដល់ធំរបស់ដែលកូនស្រីគេឲ្យគេមិនដែលចោលទេគេទុកទាំងអស់គេស្រឡាញ់កូនស្រីគេណាស់ក៏ធ្វើគ្រប់យ៉ាងដើម្បីនាងដែរតែកូនស្រីមិនចង់ឲ្យគេសម្លាប់មនុស្សដើម្បីនាងទេខ្ញុំសម្លាប់មនុស្សខ្ញុំមានទោសតែខ្ញុំគិតថាហេតុអីមនុស្សល្អដូចជាកូនស្រីខ្ញុំត្រូវមកស្លាប់ចំណែកអាមនុស្សអាក្រក់ផុតពីច្បាប់បានទេវតាគ្មានភ្នែកទេអីមើលមិនឃើញទេអីហេតុអីមនុស្សអាក្រក់មិនទទួលកម្មចាំខ្ញុំសិនទៅវិនសិនខ្ញុំកំពុងទៅតាមញ៉ាយអ្នកស្រីចៅទុកចិត្តខ្ញុំទៅខ្ញុំពិតជាបានលុយប៉ុណ្ណឹងចុះឲ្យខ្ញុំវិញមកខ្ញុំផឹកមុនសិនខ្ញុំផឹកមុនសិនឲ្យខ្ញុំវិញមកទៅឆ្ងាយទៅមុនសិនមិនក៏ធ្វើបែបនេះអ្នកស្រីចៅអ្នកស្រីចៅអ្នកស្រីចៅណែអ្នកស្រីចៅលើខានអ្នកស្រីថាអ្នកស្រីទៅផឹកតែខ្ញុំមិនរំខានយូរទេនិយាយមកអ្នកស្រីចៅអ្នកស្រីធ្លាប់ថានឹងដាក់ទុននៅក្រុមហ៊ុនខ្ញុំមែនទេតែខ្ញុំមើលកងហើយ2ថ្ងៃគ្មានលុយចូលសោះឬពេលហ្នឹងមានអីឆ្លោះឆ្លួយទៅពិតជាឆ្លោះឆ្លួយតែដែលខុសគឺឯងនឹងអ្នកស្រីចៅមិនក៏និយាយបែបហ្នឹងឯងគិតថាខ្ញុំភ្លើកាសែតចុះអស់ហើយឯងស្រឡាញ់ប្រុសមិនស្រឡាញ់ស្រីកុំមករវល់ជាមួយខ្ញុំទៀតអ្នកស្រីចៅកាសែតលែងភ្លាមអ្នកស្រីចៅអ្នកស្រីចំណាស់នេះហើយមានអ្នកបណ្ដាវាចម្លែកហើយប្រយ័ត្នតិចទៅត្រូវគេបោកអស់ពីខ្លួនពេលចាស់នឹងវេទនាហួសហេតុពេកហើយយេតិចប្រឡាក់ស្បែកជើងទៅកុំដាក់ខ្លួនឲ្យមនុស្សបែបហ្នឹងអីកម្មនឹងតាមស្នងឯងកម្មតាមស្នងខ្ញុំមិនជឿទេតាមស្នងនេះទេដឹងខ្ញុំមិនជឿរឿងបែបហ្នឹងទេខ្ញុំយកម៉ូតឲ្យម៉ាក់មើលហើយគ្មានបញ្ហាទេត្រៀមផ្ដាំការងារបានគ្រប់ពេលអូខេបានអរគុណបាយបាយទិញទាំងពីរទៅខ្ញុំមិនមានដូចជាឯងទេឯងមានលុយទិញទាំងពីរទៅគិតថាលុយស្រួលរណាស់ហីខ្ញុំត្រូវបង់ថ្លៃរំលោភផ្ទះតែឯងមកដូចខ្ញុំឯងមានលុយដុំទៅសង់ផ្ទះឲ្យម៉ាក់របស់ឯងទេដែលជាអ្នកមានដូចខ្ញុំហៅថាកូនកតញ្ញូវាជារឿងគួរតែធ្វើហើយឯងក៏ស្រឡាញ់អ៊ំរេម៉ុនរបស់នាងដែរឲ្យមេដៃជារឿងធម្មតាខ្ញុំក៏សង្ឃឹមថាម៉ាក់និងអ៊ំរេម៉ុននៅជាមួយគ្នាដោយមានក្តីសុខទាល់តែចាស់កងខ្នងពួកគាត់រៀបការប្រើលុយតុបតែងផ្ទះឲ្យពួកគាត់នៅបានសុខស្រួលខ្ញុំសំចៃលុយនេះមិនបានទេមែនហើយចំណែកឯងត្រូវរើទៅផ្ទះជួលរយៈនេះឯងមិនសូវមានលុយពិតមែនឯងយល់ក៏ល្អហើយតទៅប៉ាបាយខ្ញុំបានកាន់តែល្អបានហើយអរគុណណាអាឡូថាម៉េចណែខ្ញុំឲ្យថ្លៃកក់ឲ្យណាហើយណាឲ្យចុះចំណាត់ជួបគ្នាខ្ញុំកំពុងគ្មានផ្ទះនៅហើយមានរឿងអីជួលផ្ទះអត់បាននឹងណាធម្មតាប៉ាខ្ញុំនៅឆាងភីងតែសុកក៏កើតមហារាជពេលថាគាត់រស់មិនបានយូរទេខ្ញុំជាកូនចង់ឲ្យគាត់មកហុងកុងដើម្បីមើលថែគាត់ពេលចុងក្រោយដូច្នេះរឿងផ្ទះទើបជួលឲ្យអ្នកនាងមិនបានសាច់ 30,000 យន់នេះខ្ញុំឲ្យវិញសូមទោសផងណាណែលោកចាងលោកគួរតែមានផ្ទះនៅបើលោកជាកូនកតញ្ញូលោកក៏យកប៉ារបស់លោកទៅនៅជាមួយលោកទៅមិនល្អជាងទេមែនហើយបែបនេះឲ្យមិត្តភក្តិខ្ញុំជួលផ្ទះបានពួកនាងមិនដឹងទេប៉ាខ្ញុំធ្លាប់នៅផ្ទះហ្នឹងច្រើនឆ្នាំណាស់ក្តីប្រាថ្នាចុងក្រោយរបស់គាត់គឺនៅផ្ទះហ្នឹងនេះប៉ាខ្ញុំគាត់សុខភាពល្អមករហូតអនាគតមើលមិនឃើញមែនលោកថតរូបនេះពេលណាប្រហែលជា5ឆ្នាំមុនប៉ាខ្ញុំមានក្តីសុខណាស់ពេលនៅផ្ទះហ្នឹងថែមទាំងស្និទ្ធស្នាលជាមួយអ្នកជិតខាងថែមទៀតចម្លែកណាស់មកប៉ាលោកញញឹមខូចច្រើនណាស់តែលោកគ្មានថែមទាំងចង្ការរបស់គាត់មានឆ្នោតច្រើនណាស់លោកក៏គ្មានដែរនេះអ្នកនាងចេះមើលងើហេងមែនដែរទេត្
ត្រូវនិយាយឲ្យច្បាស់បន្តិចមិនអញ្ចឹងលោកចាំងមិនយល់ទេ តាមទ្រឹស្ដី Mendelian Inheritance ដែលជាហ្សែនរបស់ពូជហ្សែនរបស់មនុស្សបន្តឲ្យកូនចៅនេះជាអស្រួលស្ដាប់គឺផ្នែកខាងផ្ទៃមុខបន្តដល់កូនចៅគំរូដូចជាស្នាមខូចរួមដល់ឆ្នោតនៅចង្ការផង និយាយបែបនេះបានន័យថាម៉េចទៅ បានន័យថាខ្ញុំសង្ស័យលោកថាលោកគ្មានពាក្យប៉ុនអីជាមួយអ៊ំម្នាក់នេះ អញ្ចឹងបញ្ជាក់ថាលោកកំពុងកុហកខ្ញុំ ខ្ញុំជាកូនធွာមិនបានទេ ថ្មីត្បិតមែនតែលោកថារូបនេះថតកាលពី5ឆ្នាំមុនផ្ទះនេះមើលទៅទើបតែសាងកាលពីដើមខែទេថែមទាំងរងចាំអនុម័តការលក់ផ្ទះ5ឆ្នាំមុននៅជាព្រៃស្ដុកនៅឡើយទេបកស្រាយយ៉ាងម៉េច យ៉ាងម៉េចក៏ដោយខ្ញុំសង្ឃឹមថាយើងបែកគ្នាស្រួលៗនាងយកលុយកក់វិញទៅបានហើយលាសិនហើយ នេះមិនងាយបែបនឹងទេ លោកធ្វើដល់ថ្នាក់នេះកុហករឿងបែបនេះលោកថែមទាំងដាក់ទំនាយឲ្យខ្លួនឯងកើតមហារាជមើលទៅផ្ទះពេលនេះឡើងថ្លៃមានអ្នកចង់ទិញផ្ទះលោកតម្លៃខ្ពស់ទើបលោកមិនជួលឲ្យមិត្តភក្តិខ្ញុំមែនទេ ពួកនាងដឹងក៏ល្អដែរក៏មកពាំងផ្លូវភាពមានបានគេខ្ញុំជាម្ចាស់ផ្ទះមានសិទ្ធិបញ្ជូលបាន លោកមានសិទ្ធិបញ្ជូលខ្ញុំក៏មានសិទ្ធិឲ្យលោកសងទ្វេជា2លោកត្រូវសងខ្ញុំ 60000 មិនឲ្យអីជួបគ្នានៅតុលាការណា ពេលហ្នឹងប្លង់ត្រូវបង្កក់លោកលក់ផ្ទះមិនបានជួលក៏មិនបានចង់បែបហ្នឹងមែនទេ នេះរកលុយបាន 30000 ទិញកាបូប brand បានមួយល្មម ឯងឲ្យខ្ញុំយកកាបូប brand ធ្វើដំបូលជ្រកក្បាលឬក៏យ៉ាងម៉េច កុំនិយាយបែបនេះហុងកុំមានផ្ទះច្រើនសឹងស្លាប់ខ្លាចគ្មានផ្ទះធ្វើអីអញ្ចឹងចេះទៅចាំខ្ញុំទៅមើលផ្ទះជាមួយឯង ឯងនិយាយស្រួលដឹងទេត្រូវរកទីតាំងល្អបរិស្ថានល្អហុងស៊ុយល្អវាលំបាក់ណាស់ណាអេឯងចង់ទិញកាបូប brand មួយរាល់3ខែទេ ហេបែបនេះខ្ញុំបានលុយថែមមួយខែ 10000 ណី មែនហើយផ្ទះឯងមានបន្ទប់3ថែមទាំងធំទូលាយតែនៅម្នាក់ឯងអបសុកពេកទេដឹង មែនហើយមានអ្នកមកនៅបានជិះគ្នាម្នាក់ក៏ល្អដែរ ឯងយល់ព្រមក៏ល្អហើយជួយអរផងឯងបានឡើងតំណែងជាម្ចាស់ផ្ទះហើយ ខ្ញុំក៏ជួយអរផងដែលឯងមានកន្លែងនៅហើយបានអញ្ចឹងទៅមើលហុងស៊ុយសិនទៅល្អទេ ពួកឯងមានឈាមបញ្ជាក់ថាមានលុយច្រើនមិនបាច់សួរសិនសាយក៏ដឹងហើយថាហុងជួយល្អប៉ុណ្ណឹងក៏រៀបរយ កន្លែងចតឡាននៅខាង កា នោះ បូប brand នៅខាងនោះ មិនបាច់ប្រញាប់ពេកទេម្ចាស់ផ្ទះ ប្រញាប់ហើយ អាយ៉ាអូយមិនអីទេគ្រាន់តែឆ្លោះកលាក់រុញចូលកន្លែងដើមវិញបានហើយខ្ញុំជួយចាប់សរសៃឲ្យចូលកន្លែងដើមវិញបន្តិចទៀតរួចហើយណា ណែអាឈិនទៅលើកទៅទុកឲ្យខ្ញុំជួយ អរគុណលោកគ្រូសូមទោសផងណាអាឡូឡាឈិនហ៎ ក្តីបាក់ឡានបុកនៅអាមេរិករបស់អ៊ីចុងជៀនកូនប្រុសច្បងរបស់អ្នកជំនួញអ៊ីស៊ូស៊ីនបានសម្រេចក្តីហើយអ៊ីចុងជៀនជាអ្នកឈ្នះក្តីហើយមកហុងកុងវិញនៅរុស្ស៊ីថ្ងៃនេះត្រូវអរគុណគ្រប់គ្នាជំនួសវិលសុនផងដែលឈ្នះក្តីព្រោះមានលុយច្រើនជាងជារឿងពិតមែនគ្រប់គ្នាស្មើភាពគ្នានៅក្រោមច្បាប់គ្មានក្រមមានតែឈ្នះក្តីព្រោះច្បាប់យុត្តិធម៌ ច្បាប់យុត្តិធម៌សម្រាប់អ្នកមានលុយឲ្យធ្វើជានិយាយច្រើនមេធាវីសុទ្ធតែបែបដឹងបណ្ដាក់ធ្វើដើម្បីតែលុយឲ្យទាំងអស់ហ្នឹងតាមជូតតាមលៀងឲ្យអ្នកមាន ណែមេធាវីរៀនអស់ប្រហែលឆ្នាំតម្រាំប្រឡងជាប់មេធាវីគ្រប់សម្ដីដែលគេនិយាយគឺសុទ្ធតែមានផតតាងបើមិនចេះច្បាប់ទេកុំនិយាយប៉ភ្លីប៉ភ្លើឯងមើលទៅបើជាអ្នកក្រត្រូវគេប្តឹងឲ្យគ្មានលុយគេជួយធ្វើក្តីឲ្យអីមុខជាចាញ់ក្តីប្រកបណាស់អូយ៉ាហូយអូឈឺណាស់អូឈឺលោកសេងប្រាប់គ្នាមុនបានទេសុកកាច់ផគឺចាំខ្ញុំទៅរកឡាវឈិនប៉ុណ្ណឹងចុះណាប៉ុណ្ណឹងចុះលោកគ្រូទោះឲ្យខ្ញុំវិញល្អជាងយ៉ាងម៉េចទ្រាំបានដែរទេសួរទៅកើតកុំបាត់ច្រើនមិនឈឺទេ នេះអាឈិនខ្ញុំទៅទិញម្ហូបឲ្យណា លោកគ្រូមានមេផ្ទះទៅទិញឲ្យហើយមែនដែរទេ ម្ហូបជប់នេះមានសម្រាប់កូនប្រសាជាមិត្តទ្វាររបស់ខ្ញុំហើយឆ្លងដែលនឹងឈ្នះក្តីត្រូវទៅទិញម្ហូបធ្វើខ្លួនឯងណា លោកគ្រូជួយផងទៅលោកគ្រូអូ ណែអាឡុងសាច់3ជាន់អាល្អអញតិចមកណា រឿងប៉ុណ្ណឹងស្រួលណាស់ ឲ្យអាល្អបំផុតអាហារជប់នេះទុកទទួលកូនប្រសាជាមិត្តទ្វាររបស់ខ្ញុំហើយឆ្លងដែលនឹងឈ្នះក្តី ខ្ញុំដឹកហើយមិញឃើញកូនប្រសារបស់អ៊ំនៅក្នុង TV ហើយណែមិនអានេះល្អទេល្អណាស់សុំហាន់ឲ្យប៉ុនគ្នាបន្តិចទៅ បាទគ្មានបញ្ហាទេកូនប្រសាអ៊ំស៊ីកាមេរ៉ាខ្លាំងណាស់ មែនហើយក្រៅពីស្អាតនៅពូកែទៀតបែបនេះទើបសុំជាមួយនឹងកូនប្រុសពូកែខ្ញុំ អ៊ំសរសើរថាកូនអ៊ំឆ្លាតតាំងពីមកពីផ្ទះម្លេះតើគេធ្វើការអីទៅ នៅផ្នែកកសោវិច័យ ផ្នែកកសោវិច័យអី ពីបាកូនខ្ញុំជាអ្នកធ្វើទាំងអស់នឹងគេរកផុសតាំងនៅកន្លែងកាត់ហេតុរួចត្រូវចូលមកពិភាក្សាយ៉ាងលម្អិតជួយប៉ូលីសបំបែកក្តីបានច្រើនណាស់
និយាយស្រួលស្ដាប់ទៅថាកំពូលអ្នកបកែ អើមែនហើយ មែនឲ្យ100 like វិនជាក្មេងល្អពិតមែនធ្វើអីគ្រប់យ៉ាងដោយខ្លួនឯងមិនបាច់ឲ្យខ្ញុំនឹងប៉ាមើលទេ មែនហើយម៉ាក់ អូសរសើរខ្លួនឯងហ៎ ខ្ញុំអ្នកសរសើរកូនទេដែលអូនឃើញកិច្ចការផ្ទះនិងលទ្ធផលការរៀនពីអតីតរបស់វិនពិសោធន៍បានហើយថាទោះជាអូនមិននៅផ្ទះក៏កូនខំរៀន អូនឧស្សាហ៍ណាស់ពិតមែនណា ម៉ាក់មើលដឹងជាផុសតាងដែលច្បាស់លាស់តែមិនចាំបាច់ធ្វើបែបនេះទេទីនេះមិនមែនតុលាការទេ តែរឹកពីរបស់អូនដូចចលងតុលាការអញ្ចឹង ខ្ញុំជួយវិនមើលកិច្ចការផ្ទះខុសត្រង់ណា ម៉ាក់ល្អបំផុត ប្រកាសហើយ ក្បាច់គុណដល់អស្ចារ្យនេះវត្តគុនទុយដំរីជន់ខ្លាយ៉ាងម៉េចដែរទស្សនិកជន ស្អាតណាស់ពាក់ត្រូវល្មម គុណរើបានល្អណាស់មនុស្សស្មានថានៅអាមេរិកកាត់ឈុតចិនបានល្អដល់ថ្នាក់នេះកណាត់វិញក៏រលូងដែរណា ពណ៌នេះស្រស់ណាស់ប៉ា លោកតាពូកែណាស់ពូកែបំផុតលើលោក មកចាំតាបង្រៀនក្បាច់ស្វឹងស្វាថ្វាយឃ្លោក ស្វាថ្វាយឃ្លោក ចំណែកនេះរបស់វិន អរគុណអូនមានកដោដែរ ហើយយ៉ាវិនក៏បានកាដូដែរ មិនក៏ធ្វើមកអញ្ចឹងពណ៌នេះស្អាតខ្លាំងណាស់កូនស្រឡាញ់ពណ៌នេះអត់ស្រឡាញ់ទេអី គ្មានប្រយោជន៍ទេ ហេតុអី សាលារៀនរបស់វិនលើកលែងមុខវិជ្ជាគូរូបហើ ហេ យ តុអីទៅ លោកស្រីជូប្រធានសមាគមអាណាព្យាបាលស្នើមកឲ្យរៀនសឹម លោកអើយវិនធ្វើមេរៀនច្រើនណាស់អត់មួយមុខក៏មិនអីដែរណាមកតាបង្រៀនក្បាច់មួយទៀតក្បាច់នេះគឺព្រះពុទ្ធញញឹម ព្រះពុទ្ធញញឹម ល្អណាស់ ពាក់ល្មមណាស់ ភ្នែកអូនមុតណាស់ជិះយន្តហោះមកជាង10ម៉ោងនៅមើលកុំព្យូទ័រទៀតបងថាគួរតែគេងសម្រាប់យកកម្លាំងខ្លះទៅល្អទេ ខ្ញុំនៅមានការងារបើកាយកូនមិនបានខ្ញុំមិនអស់ចិត្តទេ លោកស្រីជូនិយាយថាព្រោះបញ្ហាការចំណាយទើបលើកលែងមុខវិជ្ជាគូរូបមិនមែនគាត់អាត្មានិយមទេ បងទុកចិត្តទៅខ្ញុំត្រូវតែដឹងឲ្យបានបើមានផុសតាំងចាំខ្ញុំចាត់ការវាអាចទៅរួចបានថាលោកស្រីជូអាចប្រើសមាគមអាណាព្យាបាលដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនព្រោះកូនស្រីរបស់គាត់ចូលចិត្តច្រៀងក៏ឲ្យថាវិការខាងច្រៀងឲ្យច្រើនលើកលែងតែមុខវិជ្ជាសិល្បៈ អូនធ្វើអីក៏គ្មាននរណារារាំងបានដែរបើអូនមិនគេងបងក៏មិនគេងដែរបងនៅកំដរអូន ហើយបងធ្វើបែបនេះខ្ញុំធ្វើការយ៉ាងម៉េច ធ្វើបានធ្វើទៀតទៅ បងឈ្នះ មកពីអូនហត់នឿយនោះទេទៅគេងទៅតោះ លោកស្រីជូ អ្នកស្រីពូមកទាំងព្រឹកហើយមិនតាន់ដល់ពេលប្រជុំផង មែនហើយខ្ញុំតាំងចិត្តមកពីព្រឹកព្រោះចង់និយាយជាមួយលោកស្រីបន្តិច អញ្ចឹងហីអញ្ចឹងអង្គុយអ្នកស្រីមានការអីទៅ ខ្ញុំមើលឯកសារសមាគមអាណាព្យាបាលហើយព្រោះខ្វះថវិកាក៏ត្រូវដូរកិច្ចការថ្មីទាំងអស់តែមើលទៅក្មេងរៀនមុខវិជ្ជាច្រៀងមានមិនច្រើនទេមិនក៏លើកលែងមុខវិជ្ជាសិល្បៈជំនួសមុខវិជ្ជាច្រៀង ព្រោះមុខវិជ្ជាច្រៀងបើកមកយូរបំផុតពួកសិស្សក៏កំពុងតែហាត់ដើម្បីទៅប្រកួតជាមួយសាលាផ្សេងគ្មានហាត់ផលត្រូវលើកលែងនោះទេ ខ្ញុំយល់តែមានសិស្សខ្លះដែលអស់សង្ឃឹម ហើយតាមពិតខ្ញុំក៏ពិបាកចិត្តដែរដែលធ្វើឲ្យគ្រប់គ្នាពេញចិត្តមិនបានកូនស្រីអ្នកស្រីចូលចិត្តគូរូបកូនស្រីរបស់គេចូលចិត្តផ្លុំខ្លុយតែលុយមានតែប៉ុណ្ណឹងឲ្យធ្វើយ៉ាងម៉េចទៅ មុខវិជ្ជាច្រៀងត្រូវជួលគ្រូ2នាក់មែនទេ ម្នាក់បង្រៀនច្រៀងម្នាក់បង្រៀនភ្លេង មិនជួលតែម្នាក់ទៅដែលចេះលេងភ្លេងនិងចេះច្រៀង អ្នកស្រីពូជាមេធាវីដែលពូកែពិតមែនធ្វើបានលម្អិតគ្រប់រឿងត្រួតពិនិត្យបញ្ជីបានលម្អិតមែនតែន តាមពិតលោកស្រីក៏អញ្ចឹងដែរតែវិធីសាស្ត្រយើងខុសគ្នាអូមែនហើយខ្ញុំដឹងថាលោកស្រីជួលលីសាខុងអ្នកចម្រៀងឈ្មោះល្បីមកបង្រៀនលោកស្រីស្និទ្ធស្នាលជាមួយនាងឯងបានចុះថ្លៃខ្លះអស់ ហើយខ្ញុំមិនស្និទ្ធស្នាលជាមួយនាងប្រហែល អ ទេ ញ្ចឹងតែខ្ញុំឃើញសំណុំរឿងក្នុងអ៊ីនធឺណិតថាលោកស្រីជាមិត្តភក្តិរួមថ្នាក់រៀនជាមួយគ្នាតាំងពីថ្នាក់ទី7ថែមទាំងច្រៀងជាមួយគ្នាទៀតក្នុងនេះមានរូបស្និទ្ធស្នាលពួកលោកស្រីកកងខ្ញុំព្រីនយកមកឲ្យលោកស្រីមើល បាន ទេ ន័យថាម៉េចហ្នឹង ព្រោះខ្ញុំបារម្ភបានខ្ញុំមកនិយាយជាមួយលោកស្រីមកលោកស្រីវាគួរឲ្យខ្លាចតែខ្ញុំជឿថាបើមានអ្នកនិយាយថាលោកស្រីមិនបញ្ជាក់ពីការចំណាយកັບកេងទៅចំណាយផ្ទាល់ខ្លួនប្រើខ្សែថែមទាំងចូលរួមឆោបបោកមករកខ្ញុំបានខ្ញុំជួយសរសេរបណ្ដឹងពីបទមូលបង្កាច់បានតាមពិតគឺខ្ញុំណែនាំធម្មតាទេអ្នកចូលរួមក្នុងសង្គម
ព្រមជាមួយលីសាខុងសម័យហ្នឹងមានច្រើនអ្នកធ្វើឲ្យបានមិនល្បីដូចនាងតែតម្លៃថោកជាងឆ្ងាយណាស់បើលោកស្រីជួលពួកគេក៏សំចៃការចំណាយបានប៉ុណ្ណឹងមកវិជាជ្រៀងនឹងគូរូបក៏នៅបានទាំងពីរបានចាំដល់ពេលប្រជុំខ្ញុំនឹងអាណាព្យាបាលផ្សេងសាកនិយាយគ្នាមើលហើយវីវ៉ូហើយភ្លេចឲ្យឈឹងទៅបញ្ញាប់ស្ដាប់អីហ្នឹងលុតចង្គង់មិនកំរាងទឹកហូរមកសិនសឹមយមទូតមករកគេកមុំតូចនិយាយបានជ្រៅជ្រះណាស់រូបចូលនៃពន្លឺការពិតប្រែថាម៉េចទៅនាងថាឃើញហេតុការណ៍ដែលនាងបានឃើញផ្ទៃមេឃធំធេងសមុទ្រធំធេងហៅកូនប្រសាទទួលកូនកំឡោះឃើញក្តីស្លាប់ចិត្តចេញទៅនាងគួរតែឃើញកូនប្រសាលុតជង្គង់ដាក់ពុកក្មេកមានសេះនិងគោឈរនៅសងខាងផ្លូវខ្ញុំមិនយល់សោះនេះជាកម្មវិធីអីរឿងខ្មោចទេណាស់ហើយចុះទុកឲ្យអ្នកស្ដាប់គិតខ្លួនឯងទៅថ្ងៃនេះអស់ពេលរបស់យើងហើយយើងនិយាយតាមរូបចូលនៃពន្លឺដែលចូលរួមកម្មវិធីអាទិត្យក្រោយពេលវេលាដដែលចាំជួបគ្នាទៀតបើកយឺតបន្តិចអត់បានស្ដាប់អូឯងនេះដឹងទាំងអស់គ្រប់រឿងហើយណោះចាប់អារម្មណ៍សំបីតែរឿងទេពទៅដល់រឿងខ្មោចប្រកាសហើយកុំនិយាយណាធម្មតាលើកមុំតូចផ្នែកទេពអ្វីដែលនិយាយក្នុងកម្មវិធីកាត់ឡើងជាញឹកញាប់តាមដែលរូបចូលនៃពន្លឺនិយាយមកកមុំតូចផ្នែកទេពនេះមានទេពកោសលមើលឃើញអតីតកាលនិងអនាគតបានកំពុងតែល្បីហើយរយៈនេះមានចេញសភៅផងអ្នកណាទៅចូលរូបម៉ែខ្ញុំក៏មិនដែលឃើញនាងមានប្រតិកម្មកុហកអ្វីដែរអញ្ចឹងពួកយើងគួរតែមើលគេទៅតាមជ្រុងវិទ្យាសាស្ត្រទៅឲ្យល្អមែនតែនឲ្យនាងសាក់ពិសោធន៍មើលទៅឲ្យធ្វើជាតួសាឡបងមានជីវិតនឹងបានឃើញច្បាស់ល្អតែបើឯងទៅជួបពួកគេនៅខាងក្រៅជួយចាប់ខ្លួនយកមកឲ្យខ្ញុំផងលើកទូរស័ព្ទសិនអាឡូម៉ាដាមមានអ្នកស្រុកមកស្ទូចត្រីនៅទីនេះឃើញសាកសពក៏ទេប្តឹងប៉ូលីសយើងទៅមើលសពទៅលុតចង្គង់មិនកំរាងទឹកហូរមកសិនសឹមយមទូតមករកគេមានអីបន្តិចទៀតដុកទ័រចង់ឲ្យចម្លើយយើងបានមែនឌីឯងនឹងចាំបានទេចាំអីទៅពេលស្ដាប់វិទ្យុកមុំតូចផ្នែកទឹកនិយាយថាអ្នកនៅលុតជង្គង់មិនកំរាលទឹកហូរមកសន្សឹម កុំធ្វើឲ្យខ្ញុំខ្លាចសាមើរបាយការណ៍របស់សពនៅសមុទ្រទេអរគុណភេទប្រុសអាយុប្រហែល30ទៅ40ឆ្នាំចំណែកពូសួតនិងក្រពះមានស្លាកស្នាមទឹកមូលហេតុការស្លាប់គឺលង់ទឹកថែមទាំងពីក្រោយក្បាលក៏ជួបស្នាមកោតមើលតាមសភាពរបួសទៅអ្នកស្លាប់គួរតែត្រូវរបួសពីស្លាប់ចាក់ទូមិនក៏សភាពសពចម្លែកយ៉ាងនេះខាងសារព័ត៌មានដុំថ្មធំមែនទេនេះជាដុំថ្មនេះជាអ្នកស្លាប់ពេលលលោកបោកមកអ្នកស្លាប់ត្រូវបោកចូលច្រាំងហើយបោកនឹងថ្មក៏មានសភាពកោងក្រោយមកសពក៏រឹងពេលទឹកស្រកអ្នកស្លាប់ក៏របត់ពីដុំថ្មទៅជាប់នៅកន្លែងមិនឆ្ងាយប៉ុន្តែក៏នៅក្នុងសភាពកោងដូច្នេះក៏ឃើញសភាពដូចជាលុតជង្គង់យ៉ាងចឹងនោះអីយល់ហើយឃើញប្រវត្តិអ្នកស្លាប់ហើយនៅយើងឃើញសម្បត្តិដែលគេសរសេរឲ្យក្រុមគ្រួសារនៅហ្វូជៀនឆែកមើលទៅឃើញថាគួរតែជាអ្នកលបលួចចូលក្រុង10ថ្ងៃមុនប៉ូលីសជើងទឹកចាប់អ្នកនេសាទដែលលួចចូលមកបានអ្នកស្លាប់គួរតែធ្លាក់ពីទូកហើយក៏លង់ទឹកស្លាប់បញ្ជាក់ថាអាការស្លាប់បានហើយក៏ប៉ុន្តែឯងនៅគិតរឿងដែលកមុំតូចផ្នែកទឹកនិយាយក្នុងវិទ្យុមែនទេនេះនិយាយមាន3រឿងដំបូងការលុតជង្គង់រឿងទី2លិចក្នុងទឹករឿងទី3យមទូតមករកសង BBQ ជាអាវុធយមទូតអញ្ចឹងហ៎ដូចយន្តហោះបុកខ្លែងចៃដន្យពេកទេដឹងឯងថារឿងចៃដន្យវាធ្វើឲ្យពុះឃ្លានដែរទេខ្ញុំដូចជាចៃដន្យឃ្លានបន្តិចដែរម្ដុំនេះមានហាងសាច់អាំងបើកថ្មីទៅសាក់មើលទៅល្អទេសាច់អាំងទាំងព្រឹកមកណាមកអេមើលហាងនៅជាន់នេះចុះតាមពិតឯងមិនបបួលខ្ញុំមកញ៉ាំសាច់អាំងទេមកពិធីចែកហត្ថលេខានេះសោះទៅមើលមកផ្លែតទៅ
អរគុណ កុំអំទុយភ្នែកទៅសុំហត្ថលេខាបន្តិចមក អរគុណ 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 អរគុណនាងអរគុណ សញ្ញាឲ្យបន្តិចមកមានស្នាមរបួសលើថ្ងាសគិតថាភ្នែកទឹកមិនដឹងថាក្មេងនឹងអាយុ16នៅទេអេកុំនិយាយណាថាឯងគិតទៅសុំហត្ថលេខាដែរ នាងនឹងមានគ្រោះធំជួបគ្រោះភ័យគ្រោះដល់ជីវិត 給推後給推算，決意將推翻。疑惑靜待日後，尋事實未晚。就地目擊他，越走近越偏差。事實在分岔，重重謎團連環姿態，千種心理見解，一種天理已在旁觀他。未及目擊他，用實驗做推翻。沒漏洞偏差，仍能尋回混亂狀態。可分析去拆解，怎解釋理性共情之間？